អូលើកមកព្រះសូលបាត់បានសាច់ចូលត្រនោះអោអោទូកខ្ញុំទុកដល់ទូលខ្ញុំក្រំទៅលេញហើយបាញ់ញ៉ាររត់លេញពុំមានអ្នកឆ្លើយព្រះចាស់ថ្លៃអើយអ្នកណាជួយមួយស្រាកូនស្រីបីយល់អំរឹងលន់គូទាត់ចឹងពេលកូនប្រឡងទាត់ទឹករកមតាយទុំនួយញោមឆ្មោលយកបលសត្វដាយសួររួមពោះបាយចិត្តដាយគ្រួងអោសាច់ទេកូនអោយដេញត្រង់អូនបែបផ្លែកពីអូនចោលកូនកូនព្រីអើយលាមកហៅបាំបាត់បាត់សិតនឹងជាព្រះរាត្រីទឹកមុំដល់ជន់សុំសុំសមស្រាប់តែភ្លេចអស់គ្មានទឹកស្រន់អស់សុំដីមេបាបើមិនដឹកមានស្នាណាកូនប្រអញមើលមកអាម៉ាអញកំសត់ជើងនឹងទីណាក្នុងក្នុងទូរស័ព្ទបាទបាត់មកឯងទៅញ៉ាំបងអូនឯងនៅក្បែរបាយនឹងបាទអេដាក់ចាំទៅមើលទៅដាក់ណាអេមុំអូនយំសូម
ងសមុទ្រស្រាប់តែទៀតអស់គ្មានទឹកស្រងងសពដីមេបាតមានចាំអាមកប្រលឹងខ្លាញ់ណោះគុនហ្នឹងខ្លាញ់ណោះគុនទេអូពីកងបានបាទបាទពីកងដែរទុកចាយលុបគប់នៅអ្នកម្ដាយបាទអ្នកជំនាញគាត់ជំនាញអស់ពីសំឡាំងចិត្តខាងកាយបាទគាត់ហ្នឹងបាទសូមអរគុណបាទសូមអ្នកចូលទៀតឯងមួយសុបាយសុបាយ